តោះម៉ែម៉ែឯងណាអឺរៀបចំហើយនៅអូម៉ែរៀបចំហើយហើយអូតោះអូយឡានឡានយូរម៉េះដឹងកាលណាបានទៅដល់ផ្ទះអ៊ំទេម៉ែអូយកូនចេះរងចាំបន្តិចទៅណាកូនណាចាំម៉ាក់អូយពូឆាំយូរដល់ហើយពូឆាំយូរហ៎មកចូលផ្ទះវិញសិនមកម៉ែក្តៅហ៎អឺណែកូនចូលផ្ទះហ៎បើពូឆាំមកមិនឃើញទៅនួក់នួក់តែអង្គុយបងសិនណាចាម៉ែអង្គុយសិនអញ្ចឹង ហើយគួរណាមកយឺតអញ្ចឹងសោះឲ្យក្មួយឯងចាំយូរតោះមកពីរនាក់ឡើងឡានអឺមើលគេធ្វើមើលគេធ្វើនិយាយអូសុំទោសអូពូហើយពួកឯងយូរម្ល៉េះអូពូឥឡូវទៅរៀបចំខ្លួនហ្នឹងណាអូអឺយើងអឺម៉ែយើងយកអីវ៉ាន់ដាក់គូតឡានសិនមកម៉ែអឺតោះយើងចេញដំណើរអេអេឆាំអាបាទហើយទៅទីក្រុងហ៎បាទអឺហើយនិយាយអញ្ចឹងឯងឯងស្គាល់ផ្ទះអ៊ំអត់អូយមិនដែរស្គាល់ទេអឺអញ្ចឹងចាំយើងប្រាប់ណាអូប្រាប់មកខ្ញុំចាំនៅទាំងអស់ហ្នឹងអឺតើចាំយើងប្រាប់ឯងទៅទៀតទៅណាអឺទៅទីក្រុងយូរដែរអូយូរណាស់និយាយថាមិនយូរមិនអូយកូនណាទីក្រុងណាធំម្ល៉េះអាមកអាគីឡើងប្រប៉ិនប្រប៉ិនណាណីអូយអូយម៉ែកូនណាក៏មិនដែរឃើញដែរទៅលើកទី1ហ្នឹងឯងមិនដែរមកផ្ទះអ៊ំសោះលើកមុនណាស្លាប់តែមកឥឡូវគេ update អូអូយអូយនឹងនឹងមែននឹងមែនអូយហ្នឹងឯងក្មួយចូលក្នុងហ្នឹងហើយអូផ្ទះគេធំដល់ហើយមកមកមកចូលចូលចូលចាញ់ចាញ់ចាញ់អូយកឲ្យបានហើយហ่ะអូម៉ែយើងចូលក្នុងអូយម៉ែអើយក៏មិនដែរឃើញទេម៉ែអើយមិនឃើញអីតែឯងម៉ែក៏មិនដែរឃើញដែរអូយម៉ែមើលអត់ឃើញមានម្ចាស់អីអញ្ចឹងអូម៉ាអ៊ំប្រាប់ថានៅនៅឈរចាំគាត់នៅមុខនឹងឯងតិចទៀតណាគាត់មកហើយដោយសារគាត់នឹងទៅតឹងមកពីអឺធនាគារហ่ะអីគាត់ទៅធនាគារធ្វើអីម៉ែអូគេថាអញ្ចេះហ្នឹងណាគឺគាត់ទៅទុកលុយនៅធនាគារលុយគាត់ច្រើនពេកហ្នឹងណាកូនអូយម៉ែអញ្ចឹងម្លឹងផងអូយផ្ទះគាត់ធំហើយគាត់មានលុយច្រើនទៀតហើយប៉ុន្តែយើងវិញណាក្រអីលហាមណោះអឺអញ្ចឹងឯងហើយតែមិនអីទេយើងណាសុខចិត្តក្រដាក់ក្រក៏ក្រទៅតែសំខាន់កូននឹងខំប្រឹងរៀនហើយនៅពេលដែលធំឡើងទៅកូននឹងខំប្រឹងធ្វើការអស់ពីសមត្ថភាពតែម្ដងអូយកូនម៉ែពិតជានិយាយពិតជានិយាយល្អមែនហើយកូនឯងគាត់ថាធ្វើការងារអីពេលធំឡើងនោះអូគឺថាកូនទៅធ្វើការងារមុខរបរលក់ទូរស័ព្ទអូអូយលក់ទូរស័ព្ទហ៎អូយម៉ែល្ងាចបាត់អីហ្នឹងម៉ែអឺអឺអូយមកម៉ែមកនេះនេះនេះមកឈរនៅក្រោមនេះមកអូតោះម៉ែម៉ែម៉ែអង្គុយនៅនឹងហើយអឺហើយពូអត់តទៅទៀតអើពូហើយពូឯងអត់ទៅទេហ៎អូពូនៅចាំហ្នឹងណាចាំមកអូនមកដល់អូយមិនបាច់នៅចាំទេពូខ្ញុំតែខាតដំណើរទៅផ្ទះទៅអីមើលប្រពន្ធមើលអីទៅពូអីទៅអញ្ចឹងអរគុណណាស់ដែលបានបារម្ភពីសុកទុកកូនប្រពន្ធចាអឺពូទៅលាទៅសិនហើយមើលសុខសប្បាយផងកូនណាថ្ងៃហ្នឹងណាមានភ្ញៀវមកលេងផ្ទះយើងអើយហើយម៉ាប្រាប់កូនឯងហើយកូនច្រឡំចាក់សៀតទ្វាទ្វាផ្ទះចោលអត់ទេហ្នឹងអូយតែមិនអីទេម៉ែឲ្យម៉ាក់ឲ្យគាត់នៅឈរចាំនៅហ្នឹងហើយនោះនោះគាត់អឺមើលម៉ាក់ធ្វើហើយឲ្យគាត់អង្គុយចាំនៅហ្នឹងឯងអឺឲ្យអង្គុយចាំនៅហ្នឹងឯងហេហើយកូនឯងទៅជីកចង់បុកគេល្មិចនោះអាផ្លូវដែលយើងជីរាល់ថ្ងៃហ្នឹងមិនជីទៅអេអាប្រុសអើយអាឲ្យវាអញ្ចឹងឡើងមើលម៉ាក់ចូលមកអើយខ្ញុំសុំទោសផងណាអ្នកអើយអូយម៉ាក់ឯងចូលនិយាយខ្លួនឯងទៅម៉ាក់ហើយម៉ាក់ឯងអើយហើយណាគេហ្នឹងម៉ែគុំមិនដែរស្គាល់ខ្លួនឯងមិនស្គាល់ទេទៅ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 ក្នុងបន្ទប់ហើយបាទហើយមិនដឹងជីពីណាពីណីមកផ្ទះខ្ញុំទេធុញដល់បានថាបាញ់ហ្គេមលេងតាអូច្រឡំអូយនិយាយលេងទេហើយមកកូនស្រីគេឲ្យមកឯណាហើយបាញ់ហ្គេមមិនកើតទៅអូយហើយម៉ាក់ឲ្យទៅមើលបន្ទប់មើលអីទៀតអើយអាអុយហើយដើររមើលបន្ទប់សិនកន្លែងលោតនេមានកន្លែងតនេអីឲ្យមើលមានអីមើលតែបន្ទប់មួយហ្នឹងដេកពីអ្នកម៉ាក់ ចឹងមានឲ្យគាត់ដេកនៅនៅក្រោមហ្នឹងឯងក្រោយកតេដេកទៅអឺហើយមានការអីដែរអអ៊ំស្រីអូឲ្យអ៊ំស្រីសុំទោសផងដែលអ៊ំស្រីមកយឺតហ្នឹងណាដែលអ៊ំស្រីអឺទៅយកឲ្យមករៀងល្ងាចបន្ទាប់មកនៅធ្វើឡានធ្វើអីទៀតទៅបានយប់អញ្ចឹងណាឲ្យអ៊ំស្រីសុំទោសផងចាអត់អីទេអ៊ំស្រីតើអ៊ំស្រីយើងចូលបន្ទប់ក្មួយក្រេដេកក្មួយអូមីងហើយក្រេដេកមួយនេះមីងអូមីងអត់សូវអក្មួយមីងអត់បានរៀបចំបន្ទប់ឲ្យក្មួយទេតាមពិតថាមីងមានតែបន្ទប់មួយទេនោះដេកមួយអូនណមីងមានក្រែទូចមួយពីរហើយអើយដេកពីរអ្នកម៉ែទៅណាក្មួយចាំចាំមើលមីងដាក់ក្រែអាធំឲ្យនេះប៉ុណ្ណឹងបាននៅក្មួយអូប៉ុណ្ណឹងក៏បានដែរមីងអឺក្មួយអញ្ចឹងដេកណាយប់ហើយហើយមិនម៉ានោះទៅដាក់នៅអាកន្លែងគៀនប្រាណូនោះទៅក្មួយណាអាអីវ៉ាន់នឹងឯងហើយមិនម៉ាដេកមួយខែអីទៅណាក្មួយនៅមួយអ៊ំមួយខែឬក៏5ថ្ងៃក៏បានដែរក្មួយព្រោះអីថ្ងៃហ្នឹងគឺគេវ៉ាកងហើយអាអូនក៏មិនបានរៀនដែរអអ៊ំហើយកូនប្រុសអ៊ំអឺរៀនថ្នាក់ទីម៉ានអីអូ12អីអូតណើខ្ញុំទីអឺតណើនឹងឯងអូយអ៊ំហើយម៉ាក់ខ្ញុំតណាហ្នឹងខ្ញុំសុំទៅមើលម៉ាក់ខ្ញុំតិចមកអើយមើលម៉ាក់នេះអឺហើយបាត់ម៉ាក់តណាអូយម៉ាម៉ាក់ហើយម៉ាក់ឯងតណាហ្នឹងអូម៉ាក់ទៅមើលសួនច្បារខាងនំផ្លែទាំងអស់កូនអូយខនតែប៉ុណ្្នឹងសោះហ្នឹងកូនក៏នេះដែរតើមិនអីទេកូនឲ្យម៉ាក់សុំតផងណាម៉ាក់មិនបាច់សុំតទេម៉ាក់អឺល្អឲ្យកូនតតតតយកអីវ៉ាន់ទុកឲ្យកូននេះម៉ាក់កុំទុកហើយយាយណាឲ្យម៉ែតោះដល់ម៉ោងសម្រាប់ហើយអឺហើយយើងមានតញ៉ាំបាយណាកូនអឺមែនតើម៉ែតោះយើងចុះទៅក្រោមខាងលោអ៊ំស្រីធ្វើអីឲ្យយើងធ្វើអីឲ្យយើងញ៉ាំអើកូនស្រីថ្ងៃនេះបានមកហូបអីឈ្ងុយម្លេះអូថ្ងៃហ្នឹងបានមកហូបសាច់គោស្តេកអូសាច់គោស្តេកហ្នឹងអីគេអ៊ំអូបងអូនអត់តន់យល់អត់តន់ស្គាល់ទេអឺអញ្ចឹងទៅហូបមុនណាអឺអ៊ំទៅហៅអាប្រុសសិនចាអ៊ំតោះម៉ែយើងទៅហូបមុនក្លាត់សិនតោះអូយកូនណាយើងកុំចាំហូបអីចាំអ៊ំសិនទៅកូនអូអញ្ចឹងក៏បានម៉ែតោះយើងអូមកហូបមុនដូចជាមិនល្អទេយើងមកនៅផ្ទះគេអឺកូនចាស់ក៏អញ្ចឹងគឺល្អហើយចាម៉ែអឺបូរ៉ាហើយអត់ទៅញ៉ាំបាយទេអីយប់ហើយអូតោះម៉ាក់តោះយើងទៅញ៉ាំបាយហឹមតោះតាហើយណែហើយរវល់សួរស្អីបាត់មកទៅណាហាអូយកូនរវល់រៀបបន្ទប់ហ្នឹងណាខែងថាអ្នកមកអីអញ្ចឹងកូនយកក្រែមដាក់ទៅអើយតោះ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 ឡើងហូបបាយសិនទៅកូនចាំគិតទៀតគិតទៀតអីធ្វើហើយអីអើធ្វើហើយក៏ធ្វើទៅអឺក្មួយបូរ៉ាញ៉ាំបាយសិនទៅក្មួយបាទមីងជៀបសួរមីងអើយអាកូននេះថ្ងៃទៅជម្រាបសួរមីងហេតោះម៉ែញ៉ាំសិនណាម៉ាក់ហើយម៉ាក់អូយម៉ែហើយម៉ែឯងឈរចាំដល់នឹងទៀតញ៉ាំដែរទៅអូយមកហូបបោះអើយអើយអ្នកឯងនេះឆ្ងាញ់ដល់ហើយនេះអូម៉ាអឺបើមកហូបនេះខ្ញុំធ្វើឆ្ងាញ់ណាញ៉ាំនេះឲ្យច្រើនច្រើនទៅអឺក្មួយបូរ៉ាក៏ដូចគ្នាហើយឆ្នាំនេះរៀនថ្នាក់ទីប្រហែលហើយ12ហើយអីអូតណៅកណៅកណៅណារីបេះបិទតែម្ដងអឺអូយម៉ែក៏ញ៉ាំឆ្អែតហើយហឹមឆ្អែតហើយហ៎អឺទៅងូតទឹកទៅណាហឹមងូតទឹកអីទៀតម៉ែកូនងូតទឹកពីផ្ទះហើយហីកូនសុំទៅមើលខាងក្រៅសិនដូចមានអីប្លែកអូយអូយស្អីគេហ្នឹងអូយអាងទឹកហ៎អូយអូងាប់អាងទឹកគេឯងស្មានតើជ្រៅខ្លាំងណាស់អូយម៉ែម៉ែមកទៅអីអើយម៉ែមកលេងហ្នឹងហើយកាត់អីហ្នឹងមិនបានមកលេងឯណានោះអូយឃើញអត់ម៉ែឯងនេះម៉ែម៉ែនេះមកអង្គុយលេងនៅនេះមើលអូស្អាតខ្លាំងនេះម៉ែនៅខាងក្រោយមានចំហថ្លុងអឺអង្គុយលេងចាអង្គុយលេងតើកូនអឺម៉ែកូនងួយដេកតោះម៉ែទៅដេកអីអឺតោះអូយអូយអ៊ំបូរ៉ាខ្ញុំទៅដេកណាអឺទៅដេកមុនទៅអឺក្មួយទៅដេកមុនទៅក្មួយតោះម៉ែណាយើងទៅដេកមុនពួកគាត់ទៅពួកអីពួកគាត់នៅហូបបាយមិនទាន់រួចទេហើយត្រឡប់អ្នកត្រឡប់អ្នកមានណាគេចង់ឯងគេញ៉ាំបាយណាគេមានរបៀបរៀបសារណាហើយរៀងយូរបន្តិចដែរមិនអីទេកូនតោះម៉ែដេកក្រែប៉ិនណាណៃអូយម៉ាក់កូនឆ្អែតហើយតោះយើងទៅដូរក្អៅអីញ៉ាំដេកអឺអឺយើងដឹងហើយអញទៅមុនទៅបាទម៉ាក់ថ្ងៃស្អែកកូនចង់ទៅផ្សារដល់ហើយអឺ ទៅក៏ទៅទៅហើយតែភ្ញៀវមកលេងផ្ទះផងទៅផ្សារនាំពួកគាត់ដើរលេងទៅកូនបាទម៉ែអូបាទម៉ាក់អឺហើយឲ្យពួកគាត់ស្គាល់ម្ហូបអាហារនៅអឺនៅនេះផងម៉ែឯងដេកលើកូនដេកក្រោមអឺអញ្ចឹងក៏បានដែរអឺកូនដេកទៅណាចង្ហាន់ស្អែករៀបចំទៅផ្សារបាទម៉ែអូយម៉ាក់លេខដេកលក់បាត់ទៅនេះអបសក់ដល់ហើយហឹមតែកាលណាយើងបានដូចគេទៅមកមើលតាគេធំដល់ហើយហើយមានស្អីគេឡានទៀតហើយយើងគ្មានសុំបីតែម៉ូតូជិះមកផងអូសួនផ្កានោះស្អាតមែនណចង់ទៅលេងដល់ហើយប៉ុន្តែយកទៅនឹងយើងទៅលេងយ៉ាងមិនកើតអ៊ំស្រីក៏មិនឲ្យទៅលេងណាឆ្ងាយក្រៅពីផ្ទះយើងទេដេកហើយអូយម៉ែចោះយើងដេកអើកូនហើយចោះឡើងចោះឡើងណាថាដេកប៉ុន្តែនៅតែដេកមិនកើនហឹមនឹកឃើញថាថ្ងៃណាមួយណាបានតែអញ្ចឹងប៉ុណ្្នឹងដែរហឹមហឹមកូនខ្ញុំហើយកូនខ្ញុំអីក៏ល្អម្លេះណខិតខំប្រឹងរៀនខ្លាំងដើម្បីតែអនាគតគ្រួសារទៅមុខហឹមខ្ញុំណាពិតជាអាណិតកូនណាដែលឃើញកូនណាខិតខំប្រឹងបែបនេះហើយហត់ទៀតហើយធ្វើមិនបើកូនណាចង់អញ្ចឹងទៅហើយហាមកូនមិនបានទេហ៊ីហ៊ីអ៊ំអឺអាវខ្ញុំស្អាតអត់អូស្អាតណាស់ស្អាតណាស់ម៉ែកូនស្អាតអត់អូយស្អាតហើយអូម៉ែឯងក៏ស្អាតដែរអឺតោះអឺមីងម៉ាក់ហើយនឹងអឺណារីយើងទៅថ្ងៃនេះយើងទៅផ្សារអូអាអូនណាទៅទៅផ្សារទិញអីខ្លះឥឡូវទៅទៅហាងមួយម៉ាក់ស្គាល់ហាងម៉ាក់ហាងហាងការ៉េមហ្នឹងអូយម៉ាក់អូដឹងទិញការ៉េមទៅអីទេអូយទៅទៅទៅអាកន្លែងហ្នឹងគេថាអូយដាក់អាការ៉េមអីគេនោះអូឆ្ងាញ់ណាស់ណាកូនអូចង់ទៅក៏ទៅចង់អូយដឹងជាញ៉ាំការ៉េមអីទេម៉ាក់ខែហ្នឹងខែត្រជាក់ផងគេមិនឲ្យញ៉ាំការ៉េមទេអឺហើយអញ្ចឹងទៅទិញអីគេវិញនោះតែអាកន្លែងទៅនោះគេមានលក់នំលក់អីនំ cookie ស្ករគ្រាប់ស្ករអីអើយហើយហែងក្មេងទៅក៏មនុស្សចាស់ហ្នឹងហាហើយខ្ញុំមនុស្សចាស់តាខ្ញុំមានក្មេងទៅណាអឺហើយចោលមកទិញអីរបស់កូនក្មេងហ្នឹងអូយមកទិញមកទិញទៅម៉ាក់អីតោះម៉ាក់មកអឺមើលវាធ្វើចរិតអូយធ្វើចរិតអីមកណែហាងគេស្អាតស្អាតណាស់ម៉ាក់អូយទៅឆាប់ទៅយេមកទិញអីរបស់ក្មេងហ្នឹងហេម៉ែគុណធ្វើលេងម៉ាក់គុណធ្វើលេងណាម៉ាក់អើយនេះនេះអើមកកន្លែងហ្នឹងមកយេចេះតែនាំគេទៅអាផ្ដេសអាផ្ដាស់ហេកូននេះវ៉ៃហេបាទអូយម៉ាក់មកអេអាចាំម៉ាក់ផងវ៉េតាមមកអង្គុយមកអឺកំងមហូបកំងអីទេកូនបាទអូយម៉ាក់អានេះគេហៅស្អីគេនងអូឆ្ងាញ់ម្លេះម៉ាក់អឺស្អីគេភីភីសានភីសានអីម៉ាក់អាហ្នឹងគេហៅភីសានមែនអ៊ំអេអាហ្នឹងគេហៅភីសាអញហើយមិនមែនភីសានេះចុះហើយចេះតាមពីណាមកហ្នឹងមិនចេះតាមពីណាផងចេះចេះចេះដល់ធ្វើដាក់ដាក់ទៅហើយនំនំបោះអឺអ៊ំឯងនំអីគេវិញអូអាហ្នឹងគេហៅនំ cookie អើយម៉ាក់នំ cookie អីអឺម៉ែមិនដែលស្គាល់ដែរហ្នឹងណារូបដូចនំ cookie ម៉ាក់ថា cookie ទៅអើយនំដែរម៉ែឯងញ៉ាំហ្នឹងមិនដឹងនំស្អីគេដែរហ្នឹងអាបើនំដែរម៉ែមិនដែលញ៉ាំអត់ទេម៉ែមិនដែលញ៉ាំមែនណាអូអាហ្នឹងភីសាទេអើយអូឡើងឆ្ងាញ់អូម៉ែវិញណាផឹកកូកាដឹងជាអីទេម៉ែអឺម៉ែផឹកកូកាហ្នឹងឆ្ងាញ់ហ៎អឺអូនងំអ៊ីហើយនឹងណារីហ្នឹងទៅដល់លេងនៅសួនកំសាន្តទៅបាទម៉ាក់អូយម៉ាក់សួនកំសាន្តហ្នឹងដូចនេះពេកហ៎បាច់ទៅហេទៅសានទៅសានអូម៉ែឯងកុំខ្លាចតែម៉ែឯងហ្នឹងឯងអាបើខ្លាចអញទៅយេវើយតោះមកអូយទេសភាពស្អាតដល់ហើយនេះណែមីងមីងឯងដើរដើរជាមួយកូនមីងឯងមីងណែមីងមីងឯងចង់ញ៉ាំអីអត់អូយអត់ទេស្អីគេអាភីសាហើយនឹងកូកាមិញហ្នឹងឆ្អែតហើយអូអញ្ចឹងតើម៉ែ អូយគេកាន់ដៃម៉ែគេយើងកាន់ដែរមកម៉ែកុំខ្លាចម៉ែឯងវែងឥឡូវម៉ែឯងកាន់ដៃកូនមកអូយម៉ែពីរអ្នកនោះហើយទីជីទីគីទៅហើយយើងហ่ะជីទីយើងទៅមែនអត់ម៉ែអឺតែសំខាន់នេះវាយូរជាងគេអូយតាមអីទេប៉ុណ្ណឹងបានហើយថ្ងៃហ្នឹងហត់ដល់ហើយមែនទេអឺមែនហើយហត់ណាស់អេជុំសិនកុំប្រោះឲ្យទៅណាហ្នឹងអូយគួយសិនមកកូនទៅទិញការ៉េមឲ្យណានៅហ្នឹងសិនហើយ តណែខ្ញុំឲ្យអឺអរគុណខ្ញុំឲ្យអឺអរគុណហើយណែខ្ញុំឲ្យដល់ខ្ញុំការ៉េមសិន យ៉ាណា តោះថ្ងៃនេះនាំអើយអើយអូនឯងទៅផ្ទះវិញណាអឺចាអ៊ំអឺឥឡូវនាំទៅផ្ទះហើយកុំឲ្យពិបាកឡានក្រុងមកយោចាកុំឲ្យពិបាកឡានឈ្នួលមកយោចាអរគុណអូមកដល់ផ្ទះហើយម៉ែអឺអូយម៉ែនៅផ្ទះហើយនេះចាអូយនេះផ្ទះក្មួយរ៉ាស្អាតដល់ហើយណារីវិញអូយស្អាតដែរណានេះអឺមអ៊ំហើយនឹងបូរ៉ាអឺចូលញ៉ាំបាយផ្ទះខ្ញុំមកពេលអត់អូមិនបាច់ទេខ្ញុំអរគុណហើយដោយសារអីខ្ញុំត្រូវប្រញាប់ទៅហ៎អបើប្រញាប់ទៅក៏មិនអីដែរខ្ញុំមកធានអឺរំខានទេបាទអញ្ចឹងខ្ញុំអរគុណអឺណារីណាតែអឺចៃដន្យអីខ្ញុំក៏រវល់ហើយខ្ញុំមិនបានញ៉ាំបាយនៅទីនេះទេចាមិនអីទេចឹងខ្ញុំអរគុណបូរ៉ាហើយនឹងអឺលោកអ៊ំហើយណាដែលបានជូនខ្ញុំមកដល់ផ្ទះចាមិនអីទេក្មួយចូលផ្ទះទៅបូរ៉ាគេនៅរវល់ការងារទៅមិនបានហូបបាយផ្ទះក្មួយណាចាខ្ញុំក៏មិនប្រកាន់ខឹងដែរចឹងជម្រាបលាមីងជម្រាបលាណារីតោះម៉ាក់យើងទៅ